វិញនេះយើងងាយពីសមីការប៉ារាបូលដដែលដែលឧទាហរណ៍ទី2នេះយើងនិយាយអំពីសមីការប៉ារាបូលដែលយើងត្រូវកំណត់គឺសមីការស្តង់ដាររបស់ប៉ារាបូលដែលសមតកម្មគេប្រាប់កំពូលហើយប្រាប់កំណុំមកជាងនៅក្នុងលក្ខខណ្ឌពេលដែលគេប្រាប់កំពូលប្រាប់កំណុំមកយើងត្រូវមើលទៅលើសមតកម្មរបស់យើងតើយើងមានបានណាអីគេដែលជានិធីជាងនៅក្នុងសមីការស្តង់ដារប៉ារាបូលសមតកម្មមាន v ហើយនិង s ជាង v ហើយនិង s របស់យើងគឺមាននេះណា យើងឃើញថាតំឡៃតេនេះគឺលេខ1លេខ1ដែលលេខ1លេខ1របស់យើងតឡៃទេយើងដឹងហើយវរបស់យើងគឺមានតួនេទីហហហើយនឹងកអញ្ចឹងអានៅខាងមុខនេះគឺដាក់តួជាហខាងក្រោយដាក់តួជាកអញ្ចឹងមានន័យថាហហើយនឹងហរបស់យើងគឺទេអញ្ចឹងករណីដែលកំពូលហើយនឹងកំដំរបស់ប៉ារាបូលមានហទេហនេះយើងហៅថាផ្នែកអັບស៊ីស បាទទេអញ្ចឹងមានន័យថាសមីការ standard របស់ parabola គឺជាសមីការ standard ដែលមានអកឆ្លោះឈរឬក៏ជាសមីការ standard ដែលមានបន្ទាត់ប្រកផ្ទឹមស្របនឹង axis ណាអញ្ចឹងបើអាចឆ្លោះឈរឬក៏បន្ទាត់ប្រកស្របបន្ទាត់ប្រកផ្ទឹមស្របនឹង axis មានន័យថាក៉ារ៉េគឺត្រូវនៅលើនៅលើ axis របស់យើងនឹងឯងគឺនៅលើ x អញ្ចឹងក្នុងការកំណត់សមីការ standard គ okay, េក <laughs> ំណត់សមីការស្តង់ដាអញ្ចឹងយើងដឹងថាដោយសារតែបាទ APCT អញ្ចឹងយើងមានសមីការស្តង់ដាគឺយើងកំណត់រូបមន្តរបស់យើងមកយើងមានរបស់យើងគឺ x - h លើកជាក៉ែស្មើឲ្យ 4p កត្តា y - y - k អញ្ចឹងអានេះបាទសមីការស្តង់ដារបស់ប៉ារាបូលមានបាទណាដាក់ឆ្លុះឆ្លោបាទអញ្ចឹងបាទឆ្លុះឆ្លោយើងដឹងហើយគឺ APCT ណា អញ្ចឹង FTC មានន័យថាយើងអាចយក h យកករបស់យើងមកជួយដោះស្រាយនៅស ਾਲ ពេយើងត្រូវរកពេរបស់ជើងអញ្ចឹងដោយយើងមានសមតកម្ម V របស់យើងគឺមាន1ហើយនិង3តែរូបមន្ត V របស់យើងគឺ h ហើយនិងហើយនិងកអញ្ចឹងមានន័យថា h របស់យើងប្រហែលកប្រហែលយើងទាញបានហើយ h ស្មើនឹង1កស្មើឲ្យ3អូខេអញ្ចឹងយើងឃើញ h កបន្ទាប់មកយើងត្រូវរកពេអូខេរកពេតាមរយៈកំណុំ ហើយបោះយើងស្មើ1ហើយនឹង4តែរូបគំនន S របស់យើងគឺ5ហើយនឹង K បូកហើយ P មានន័យថាកំណុំប្រែប្រួលចំនួន P ឯកតានៅផ្នែក Ordinate Absithate អញ្ចឹងគឺការបូក P អញ្ចឹងបាត់5របស់យើងនៅតែ1ដដែលមិនទាញទៅទេនេះមួយដូចគ្នាអញ្ចឹងយើងទាញបានທາງ K បូកឲ្យ P ស្មើនឹងលេខ4នេះអាក្រៅនេះណាស្មើនឹងលេខ4អញ្ចឹងយើងនឹងឲ្យតម្លៃ K យើងរកឃើញខាងលើ3 ចឹងកន្លែងនេះតើជា3បូកឲ្យ p ស្មើនឹង4ចឹងយើងទាញរក p របស់យើងមកស្មើឲ្យ4ដកឲ្យ3ចឹងយើងឃើញបាទលេខ1ចឹងឃើញ p ឃើញ h អស់ហើយយើងយកទៅជួសគេបានសមីការស្តង់ដារបស់យើងបាទណាសមីការរបស់យើងគឺ x ដកឲ្យ h លេខជាកា ਰੇ ស្មើឲ្យ 4p កត្តានឹង y ដក k យើងចាំបំពេញជួសមក x h យើងរកឃើញ1អូខេលេខជាកា ਰੇ ស្មើឲ្យ4គុណនឹង p យើងរកឃើញ1 តាម y របស់កកយើងរកឃើញ3អូខេអញ្ចឹងយើងបាន x - h លើកជាក៉ែស្មើ4ម្ដង4 y x - 3អូខេអញ្ចឹងយើងបានសមីការនេះយើងហៅថាសមីការ standard របស់ parabola អញ្ចឹងតាបីបានសមីការ standard អញ្ចឹងហើយរបៀបនៃការសង់រូបរបស់ parabola គឺនៅតែដដែលណាលក្ខខណ្ឌនៃការសង់រូប parabola គឺយើងយកសមីការរបស់យើងនឹងឯងយកមកយកមកកិតដល់ យើងមានសមីការ x - 1លឺជាក៉ារ៉េស្មើឲ្យ4កតានឹង y - 3លឺ y - 3អញ្ចឹងដើមបីងាយស្រួលក្នុងការសង់រូបបានដូចខ្ញុំអានបច្ច័យរបស់ខ្ញុំបើស្ិននេះគេមិនបានកំណត់ថាឲ្យយក yx ស្មើប៉ុ man ទេរបៀបនៃការគិតយើងត្រូវបំលែងឲ្យផ្នែកអងមកខាងនេះអងខាងស្ដាំរបស់យើងនេះឲ្យคลายទៅជាក៉ារ៉េប្រកបពួកក៉ារ៉េប្រកបមានដូចជា2ក៉ារ៉េ3ក៉ារ៉េ4ក៉ារ៉េ5ក៉ារ៉េ6ក៉ារ៉េរហូត តរទៀតទៅណាអញ្ចឹងដើម្បីឲ្យខ្លាយជាក៉ារ៉េដូចអានេះមានគុណពីនេះលេខ4មានន័យថា4យើងដឹងហើយគឺបាន2 2ក៉ារ៉េអញ្ចឹងតសេក៉ារ៉េបានហើយបើមិនជាអានេះរបស់យើងតសេក៉ារ៉េអត់បានទេយើងយករបស់យើងធ្វើម៉េចឲ្យឲ្យលេខក្នុងវងកោចនេះស៊ីសងឲ្យមកគុណជាមួយលេខ2មកឲ្យវាខ្លាយទៅជាក៉ារ៉េអ្ហេអញ្ចឹង អានេះដើម្បីវា4ក៉ារ៉េហើយដើម្បីកុំឲ្យវាប្រែព្រួលមានន័យថា4ត្រូវគុណនឹងเลขเลข1បើ4គុណនឹងเลข1ក្នុងវងកោចរបស់យើងនេះធ្វើម៉េចឲ្យវាខ្លាយមានន័យថាក្នុងវងកោចនេះយក x ប្រមាណតែ -3 ទៅឲ្យវាចេញเลข1អូខេអញ្ចឹងដើម្បីឲ្យវាចេញเลข1កន្លែងនេះគឺយើងនឹងយកតម្លៃ y របស់យើងយើងដឹងហိုင်းអានេះเลข3អញ្ចឹងប្រមាណ -3 បានបានដល់31ប្រកបជាเลข4ហើយអញ្ចឹងអត់ 4នេះមិនមែនអាស្រ័យ4នេះណាដោយសារ4ខាងមុខនេះវាទៅសេទៅជាក៉ារ៉េបានហើយ4នេះគឺទៅសេបាន2កែទេអញ្ចឹងកុំអោយវាប្រែប្រួលយើងត្រូវធ្វើក្នុងวงកោចឲ្យទៅជាលេខ1ទៅគុណនឹង4វានៅតែ1ដដែលអញ្ចឹងពេលដែលយើងមើលយើងមើលអញ្ចឹងថា y - 3អញ្ចឹងបើ y = -3 มันចេញ1អញ្ចឹង y 4 4 - 3នៅសល់1អញ្ចឹងយើងយកមកជួសមកទៅជា x - 1លើកជាក៉ារ៉េស្មើនឹង4កត្តានឹង4 + 3 ចឹងអានេះយើងនៅសល់ x - 1ឬជាក៉ារ៉េស៊ីសងរបស់យើងទៅនៅសល់4បំបានក៉ារ៉េចេញយើងទៅជា x - 1បាត់ស្មើនឹងបូកដកឬនៃ4ចឹងចម្លើយរបស់យើងវាចេញបាន2 x - 1បច្ចេកញវារឹសមកនេះនៅសល់2ចឹងហ៎បូក2មួយហើយ x - 1ស្មើនឹង- 2មួយទាញរកចម្លើយ x របស់យើងមកអានេះទៅជា2 - 1របស់ទៅបូកឲ្យ1ចឹងស្មើឲ្យ3អានេះ x ស្មើឲ្យ- 2 នេះដក1របស់មកបូកហើយ1ចឹងឃើញដក1ចឹងយើងឃើញតម្លៃ x របស់យើងមាន2ហើយយើងយកទៅទៅせគឺកូអរធនេរបស់យើងគឺមាន x មុន x 3 y យើងគឺ4អូខេដក cle 1មក x 1ទៀតនោះឃើញដក1ហើយនឹង y ឃើញ4ដកដែរចំពោះតម្លៃដែលយើងសិក្សាបានប៉ុណ្ណឹងបាទយើងនឹងធ្វើការសង់រូបប៉ារាបូលរបស់យើងបានដាល់បានដឹងនេះណាចឹងរបៀបនៃការសង់រូបប៉ារាបូលយើងគូអ័ករបស់យើង ជាគូអារបស់យើងអញ្ចឹងហើយបាទការកំណត់រូបផារាបូឡដូចខ្ញុំបានបញ្ជាក់ដល់អ្នកធានាថាយើងកំណត់ឯកតាឲ្យស្មើស្មើគ្នានៅលើអ័ករបស់យើងអញ្ចឹងយើងកំណត់ទៅ1 2 3 1បាទនេះ1 2 3នៅលើអ័កស៊ីអរដ ින េដូចគ្នាយើងកំណត់មកបាទ1 2 3មីលីម៉ែត្រមីលីម៉ែត្រទាំងអស់បីយកកឡាក់កឡាក់ទាំងអស់ណាអញ្ចឹង ដើម្បីសង់រូបប៉ារាបូលបានដូចងាយអ្វីដែលມັນអាចខ្វះបានដូចខ្ញុំបញ្ជាក់ដល់អ្នកនេះគឺយើងសង់កម្ពូលរបស់ប៉ារាបូលកម្ពូលប៉ារាបូលយើងរកឃើញហើយបាទអានេះសមីការគេឲ្យមក x1 y3 អញ្ចឹងយើងយកទៅសន្មតទៅ x1 បាទនេះ y3 របស់មក1 2 3អញ្ចឹងយើងបន្លាយកូអរដោនេរបស់យើងមកចំនួន3ឯកតា កន្លែងនេះ x1 y3 អញ្ចឹងយើងបានកន្លែងនេះគឺអក្សរអក្សរ v របស់យើងអូខេបានកម្ពស់របស់ប៉ារាបូលហើយយើងត្រូវធ្វើការបាទណាដៅយគេទៀតពេលដែលយើងបានកម្ពស់ហើយគឺយើងដៅចំណុចនេះជាការងារយើងដៅចំណុច2នេះចូលចំណុច2នេះ x3 y4 អូខេអញ្ចឹងយើងដាក់ x3 y4 1 2 3 y4 អញ្ចឹងអានេះ3ហើយ1 2 3 4នៅកន្លែងនេះបលាយរបស់យើងមកនៅកន្លែងដែលជួបគ្នាអូខេបលាយរបស់យើងមកនេះបលាយតាំង x3 របស់យើងនេះឡើងមកលើមកអូខេនេះ x3 y4 ណាអញ្ចឹងយើងបានមកចំហេញខាងនេះហើយហើយនឹងមួយទៀត x - 1 y4 ជា x - 1ខាងនេះណា y4 យើងចឹងបានខាងនេះបានប៉ននេះហើយយើងធ្វើការគូសរូបរបស់យើងហើយរួចរាល់របស់យើងមកចឹងយើងដាក់ប៉ារាបូលរបស់យើងចេញពីកន្លែងកម្ពូលរបស់យើងមកយើងគូសមួយ cm សិននេះទាញវាគលៀតតែខាងក្រៅប្រឡែងវាអូខេរួចហើយយើងដកមួយ cm ទៀតមកវិញចេញពីកន្លែងកម្ពូលដល់ដែរដាក់ប៉ារាបូលឲ្យចាំចឹងចេញពីកន្លែងកម្ពូលកាត់ពីរចំណុចហ្នឹងកន្លែងនេះគឺជារបៀបនៃការសង់ប៉ារាបូលបានដូចងាយពេលដែលយើងសង់បានចឹងហើយយើងអាចសង់អាក់ឆ្លោះរបស់យើងបានបើយើងចង់សង់អាក់ឆ្លោះអាក់ឆ្លោះបន្ទាត់ដែរ ពូប៉ារ៉ាបូលរបស់យើងគឺពីរចំណុចស្មើគ្នាកាត់តាមកំពូលអូខេកំនុំរបស់យើងយើងអាចយកមកដាក់តាមក្រឡាយបានកំនុំគឺសមតកម្មរបស់យើងគេឲ្យមកស្រាញ់គឺ x1 y4 ចឹង x1 y4 នៅកន្លែងនេះអូខេចឹងអញ្ចឹងកំនុំគឺនៅខាងក្នុងបាទណាកំពូលរបស់យើងពេលទៅឃើញរូបនៅខាងក្នុងរបស់យើងចឹងហើយដូចស្ាយយើងមិនបានរូបបន្ទាត់ប្រាប់ទិសទីចឹងយើងអត់មានទេកន្លែងហ្នឹងណា